ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើសាច់គោអាំងទឹកកាពិតែអញ្ចឹងទៅមើលពីគ្រឿងផ្សំនិងវិធីធ្វើទាំងអស់គ្នាជាដំបូងនេះខ្ញុំមកប្រឡាក់សាច់គោជាមុនសិនដោយដាក់អំបិលស្ករប៊ីចេងរ៉ូឌីប្រេងខ្យងប្រេងល្ងចាក់ខ្ញុំដាក់ប្រេងល្ងដើម្បីឲ្យសាច់គោរបស់យើងនឹងវាទន់ហើយនឹងខ្ទឹមសចិញ្ច្រាំតបមកច្បល់គ្រឿងផ្សំទាំងអស់ហ្នឹងឲ្យវារលាយសព្វចូលជាមួយសាច់គោយើងជាមុនសិនរួចហើយនេះខ្ញុំនឹងផ្អាប់វាទុករយៈពេល1ម៉ោងចាចំពោះសាច់គោគឺនឹងខ្ញុំជ្រើសរើសយកសាច់ដែលមានជាប់ខ្លាញ់ហើយហាន់កម្រាស់ដែលនេះខ្ញុំបានបង្ហាញប៉ុណ្ណឹងបងប្អូនកុំឲ្យហាន់ស្ដាងពេកកាលណាយើងហាន់ស្ដាងពេកពេលដែលអាំងទៅគឺវាអត់សូវឆ្ងាញ់បងប្អូនវាក្រៀមពេកចំណែកនេះគឺជាបន្លែស្រស់នេះខ្ញុំត្រូវយកមកផ្សំជាមួយនឹងសាច់គោអាំងទឹកកាពិរបស់យើងចំណែកនេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកកាពិនេះគឺជាតាហ៊ូកំប៉ុងហ្នឹងខ្ញុំយកមកកិនវាឲ្យមាត់ជាមុនសិនមុននឹងយើងយកទៅផ្សំគ្រឿងផ្សេងទៀតតបមកនេះខ្ញុំដាក់កាពិស្ករត្នោតរួចកូរច្បល់ឲ្យកាពិរលាយចូលគ្នាជាមួយនឹងស្ករត្នោតហើយនឹងតាហ៊ូរបស់យើងជាមុនសិនគឺបងប្អូនព្យាយាមវាយឲ្យវាបែកសាច់តែមួយសិនទៅតមកដាក់ប៊ីចេងដាក់ទឹកដោះគោខាប់ចូលជាមួយគ្នាផងដែរហើយកូរច្បល់វាទៅតមកនេះខ្ញុំបន្តដាក់នៅម្ទេសក្រហមខៀវហើយនឹងខ្ទឹមសចិញ្ច្រាំហើយជាចុងក្រោយនេះខ្ញុំច្របាច់ក្រូចឆ្មាចូលចាចំពោះគ្រឿងផ្សំចំណុះនៃគ្រឿងផ្សំទាំងអស់ហ្នឹងគឺនេះខ្ញុំបានដាក់នៅវីដេអូនោះហើយបងប្អូនអាចចុចស្កប់មើលបានចាប់បន្ទាប់ប៉ុណ្ណឹងមកបងប្អូនអាចភ្លក់មើលរសជាតិបានប្រៃជូរផ្អែមតាមនឹងទៅតាមដែលបងប្អូនចូលចិត្តតមកនេះខ្ញុំចាប់ដល់មកអាំងសាច់គោចាចំពោះសាច់គោគឺបងប្អូនត្រូវអាំងនឹងភ្លើងខ្លាំងដែរហើយអាសាប្រែវាកាលណាបងប្អូនអាំងភ្លើងខ្សោយពេកធ្វើសាច់គោយើងវាស្ងួតហើយបងប្អូនដាក់ភ្លើងខ្លាំងដូចនេះខ្ញុំអាំងចេះគឺគ្រាន់តែយើងអាសាប្រែបន្តិចទៅព្រោះអាចនឹងខ្លោចលឿនអាំងមកល្មមបានហើយបងប្អូនកុំឲ្យក្រៀមពេកមិនអញ្ចឹងទៅសាច់គោរបស់យើងវាស្វិតហើយវាស្ងួតចឹងអាំងរួចរាល់ហើយបងប្អូនអាចយកមកហាន់ជាបន្ទះទៅតាមចំណង់ចំណូលចិត្តបងប្អូនទៅស្រស់ជ្រលក់ជាមួយទឹកកាពិរបស់យើងឃើញថាឆ្ងាញ់មែនទែនអញ្ចឹងខ្ញុំសូមអរគុណបងប្អូនផងដែរតាមដានទស្សនារាល់វីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច like share និង follow page របស់នាងខ្ញុំម្នាក់មួយផងចាសសូមអរគុណសូមជម្រាបលា